សួស្តីបងប្អូនគ្រាន់តែឃើញតាមផ្លូវហ្នឹងក៏ដឹងដែរថាទៅណាក្រៅពីដើរលេងទេបងប្អូនព្រោះយើងអ្នកនៅផ្ទះឲ្យតែអផ្សុកធុញថប់នឹងដើរលេងហើយ3នាក់4នាក់ម៉ែកូននេះគឺចេញតទៅដើរលេងខានអស់គ្នាទៅមួយទឹកសមុទ្រចឹងណាហើយកូនពៅនិយាយពីឃើញកាមេរ៉ាទូរស័ព្ទគឺអត់បានត្មងនិយាយពីមាត់អីហ្នឹងក៏មិនដឹងល្មិចអាម៉ាទេកាយវិការយតនាមិនអស់ហើយនេះក៏4នាក់ម៉ែកូននឹងចេញដំណើរទៅហើយហើយក៏កូនបងគេសុំថតពីក្រោយហើយក៏ឲ្យថតទៅហើយក៏ប្រាប់ថាយ៉ាប់ជ្រុះទូរស័ព្ទមកថ្លៃណាកូនមកបានទូរស័ព្ទមួយហ្នឹងហើយក៏ថតមើលខេងខាងទេសភាពហ្នឹងទៅហើយក៏ជិះមើលទៅរៀងបានឆ្ងាយដែរគួរសមដែរចេញពីផ្ទះមកហើយក៏ទៅដល់កន្លែងដើរលេងហើយបងប្អូនអើយនេះនៅស្បូវនៅកន្លែងដើរលេងនេះអត់សូវមានមនុស្សទេព្រោះដោយសារអីវាមិនមែនកន្លែងដែលទេសចរអីពេញលេញទេនេះដូចថាមានឆ្នេរមានអីដែរអញ្ចឹងណាតែមិនមែនដូចកែបកែបគេមានកន្លែងលក់ដូរមានអីអាហ្នឹងកន្លែងគេទេសចរពេញលេញអានេះដូចថាអ្នកភូមិអ្នកអីមកលេងតិចតួចអ្នកណាស្គាល់បានគេមកលេងអញ្ចឹងហើយហើយទេសភាពវាក៏ស្អាតក៏អីដែរបងប្អូនតែគ្រាន់ថាវាមានសម្រាមព្រោះអត់មានអ្នកអភិរក្សបោសកាយឬសម្រាមអីចឹងហើយបងប្អូននេះហើយនេះកូនពៅខ្ញុំគេទៅដើរលេងគេហត់យកទឹកទៅហើយខ្ញុំក៏ស្រែកឲ្យយកទឹកមកវិញមកហើយមុនយកទឹកមកនិយាយពីកាយវិការគេមិនដឹងស្អីស្អីទេកូនពៅនោះហើយក៏យកទឹកឲ្យខ្ញុំមកឲ្យមិត្តអត់មានមើលក្រោយទេបងប្អូននេះគេទៅបងគេចឹងណាបងគេដើរលេងទៅដល់ឆ្នេរខ្សាច់មុនចឹងទៅនិយាយទៅមានគេមានឯងមនុស្សច្រើនគួរសមដែរតែគ្រាន់ថាវាមិនដូចកន្លែងតំបន់ដែលគេអឺកំសាន្តហ្មងឯនេះគាត់ហាងអ្នកភូមិអ្នកអីគាត់ដឹងហើយនេះកូនខ្ញុំគេហុកហ៊ុនក្តាមហើយអាខ្លះទៀតក៏ដើរអញ្ចឹងទៅហើយកូនពៅនេះនិយាយពីដល់កហើយដឹងកូនពៅគេផ្សេងអញ្ចឹងដែរអត់និយាយពីឃើញកាមេរ៉ាក៏លែងស្ទាយអីក៏មានដែរហើយថាកំងមកមុជទឹកតែគ្មានបានមុជទេព្រោះសានេះដឹងមិនសម្រាប់វាឡើងមកច្រើនហើយត្រូវកន្លែងហ្នឹងវាអត់មានអ្នកគេសម្អាតទេព្រោះវាមិនមែនជាតំបន់ទេសចរអីពេញលេញគ្រាន់តែថាអ្នកស្គាល់បានមកលេងអញ្ចឹងទៅហើយដល់ហ្នឹងវាមានអាចអាចែមានក្រែងហូលមានអីឲ្យយើងរកហើយក៏លេងទឹកអង្កើតក៏ត្រឡប់មកវិញឃើញអាលឹកហើយអញ្ចឹងក៏ផ្ដាំប្រាប់ថាអ្នកដែលឃើញអាលឹកហ្នឹងមុនខ្ញុំខ្ញុំបេះហើយណាដកមិនមែនបេះតែផ្លែដកទាំងដើមយកទៅដាំទៀតហើយក៏មកមួយកន្លែងទៀតមកកាយអឺក្រែងហូលក្រែងអីចឹងទៅបងប្អូនអើយហើយគ្មានសូវចេះកាយគេទេបងប្អូនអើយចេះតែឃើញគេកាយនៅក្នុងទូរស័ព្ទតំណងតំណងយើងអត់ចេះហ៎កាយមិនក៏មិនបានគេដែរវាមិនមែនបានទេបានដែរបានបន្តិចតួចហើយក៏ខ្ជិលយកមកຕົកចឹងទៅព្រោះយើងវាតិចពេកចឹងណានឹងយកធ្វើអីហើយកូនខ្ញុំអស់ពីកាយមកកន្លែងទៅលេងមកកន្លែងទៀតចឹងទៅមួយមួយទៅនេះទៅនោះដើរគ្មានសូវតនេទេនិយាយទៅដើរលេងដើរមែនហើយខ្ញុំអង្គុយកាយតិចតួចឲ្យបានបន្តិចតួចដែរបងប្អូនហើយក៏អត់យកទៅផ្ទះទេព្រោះវាតិចពេកនិយាយទៅដើរគ្មានចេះនៅមួយកន្លែងទេមួយមួយនឹងកាត់រកអ្នកណាខ្លះទេបងប្អូនអើយប្រម៉ែមិនសូវជានេះទេចូលចិត្តដើរមែនតែមិនសូវលពឹសចឹងទេបើកូនមួយមួយលពឹសហើយមើលមើលសត្វតែបែកគ្នាទាំងអស់មួយទៅនេះមួយទៅនោះវារកតនុកដើរអត់ឲ្យនៅចិត្តគ្នាព្រោះនៅចិត្តគ្នាវាតែងតែឆ្លោះគ្នាអញ្ចឹងណាហើយកូនពៅយកឈើរុកអាប្រហោងក្តាមបងប្អូនហ្នឹងអាឃើញប្រហោងមិនបានទេចេះរុករុករុកគ្មានដឹងថាសបុកគេគេខំកាយកំអីអត់នេះរុកលុបរុកលុបហើយកូនបងទៅកាយក្រែងហូលនិយាយទៅមកមកមកផ្នែកម្នាក់ហើយបើកូនទី2វិញនិយាយពីខាងដើរសង្កេតដើរមើលនេះមើលនោះនិយាយទៅអានោះខាងដើរមើលអរគុណ។